ជំងឺផ្លេចប្រលឹងព្រោះតែរឿងដុល្លារមានខែមរាខ្លះផ្លេចអស់បែជាទៅកាត់គាស់លូចយកអស់រូបចម្លាក់ពីក្នុងប្រាសាទជ័យជាស្នាដៃនៃសិល្បៈវប្បធម៌ដ៏ឯកអត្តទៅលូចលាក់លុះឲ្យគេដូនតាខំកសាងជាតំណាងទុកឲ្យខ្មែរឲ្យល្បីឈ្មោះពូកែបែជាខ្មែរខ្លះផ្លេចឈឹង ទៅលុះឲ្យឈ្មោះថៃដែលសពថ្ងៃគេខំប្រឹងឲ្យខ្មែរអស់ប្រលឹងស្រួលគេនឹងធ្វើអីអីវត្ថុថ្មបុរាណដែលជីកបានពីក្នុងដីសុទ្ធតែមានតម្លៃប្រាប់ថាដីខ្មែរពិតៗបើយើងគិតតែប្រាក់ជីកគាស់លុះដោយមិនគិតយូរទៅគួងអស់ពិត ឥតមានអ្វីជាផុសតាងថាដីយើងមានគេចំណេទុកជាសំអាងបែជាអ្នកចិត្តខាងគេមានអាងយ៉ាងច្បាស់លាស់លុបបានប្រាក់តិចតួចគ្រាន់តែរួចថ្លៃក្រពះឯជាតិរងវិនិច្ឆ័យនិរិះអស់ប្រលឹងជាតិ